ជម្រាបសួរសម្តេចទ្រង់អាយដាមលោកជំទាវលោកលោកស្រីប្រិមត្តទូរទស្សនវិជ្ជាទីគោរពនិងទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កោរិវរហ័តដូចតទៅអូដាមសនីតូសសម្បុធុនបើកកិច្ចប្រជុំត្រួតពិនិត្យការអនុវត្តទូរនីតិភារកិច្ចនិងការងារកងរិវរហ័តប្រចាំខែកុម្ភៈលោកឧត្តមសេនីយ៍ទូសសម្បុធុននាយសេនាធិការកងរាជវរហ័តលើផ្ទៃប្រទេសបានបើកកិច្ចប្រជុំត្រួតពិនិត្យការអនុវត្តទូរនីតិភារកិច្ចការងារកងរាជវរហ័តប្រចាំខែកុម្ភៈនិងទិសដៅការងារខែមីនាឆ្នាំ2019កិច្ចប្រជុំនេះប្រព្រឹត្តទៅនៅព្រឹកថ្ងៃពុធទី6ខែមីនាឆ្នាំ2019នៅសាលប្រជុំបញ្ជាការដ្ឋានកងរាជវរហ័តលើផ្ទៃប្រទេសលោកឧត្តមសេនីយ៍ទូសសម្បុធុនបានកោតសរសើរនិងវិនិច្ឆ័យខ្ពស់ដល់មេបញ្ជាការរងនាយនាយរងនឹងពលអាវុធហត្ថរាជធានីខេត្តទាំងអស់ដែលបានយកចិត្តទុកដាក់គ្រប់តាមបទបញ្ជាគ្រប់វិន័យគ្រប់ទូនីតិភារកិច្ចចូលរួមយ៉ាងសកម្មក្នុងភារកិច្ចការពាររក្សាសន្តិសុខសណ្ដាប់ធ្នាប់សង្គមបានយ៉ាងល្អប្រសើរជាងនេះទៅទៀតគឺបានអនុវត្តតាមបទបញ្ជារបស់លោកនាយឧត្តមសេនីយ៍សៃសុខានិងបានយកចិត្តថែរក្សាមធ្យោបាយឧបករណ៍សម្ភារៈគ្រឿងបំពាក់និងអនុវត្តគោលនយោបាយជួយដល់អាវុធហត្ថជួបការលំបាកមានជំងឺពលីមរណៈថែមទៀតផងលោកឧត្តមសេនីយ៍ទូបានផ្ដាំផ្ញើនឹងក្រានរំលឹកដល់មេបញ្ជាការរងតាមបណ្ដារាជធានីខេត្តទាំងអស់ត្រូវបន្តគុណសម្បត្តិដ៏ធំធេងបន្ថែមទៀតជាពិសេសនៅពេលប្រមាណថ្ងៃខាងមុខនេះមានកម្មវិធីបុណ្យធំៗ3ទី1គឺបុណ្យទន្លេលើកទី5ឆ្នាំ2019នៅខេត្តកំពង់ឆ្នាំងក្រោមប្រធានបទផ្សារភ្ជាប់សន្តិភាពប្រជាជននិងទេសចរនៅថ្ងៃទី15ដល់ថ្ងៃទី17ខែមីនាឆ្នាំ2019ទី2ផែនការស្ដីពីយុទ្ធដំណើរកងទ័ពទៅគោលដៅប្រពៃពិធីលំហាត់ហ្វឹកហ្វឺនរួមគ្នាមិត្តភាពកម្ពុជាចិននាមាសឆ្នាំ2019នៅស្រុកជុំគិរីខេត្តកំពតទី3ត្រៀមរៀបចំផែនការការពារសន្តិសុខជូនប្រធានាធិបតីសាធារណរដ្ឋកូរ៉េខាងត្បូងអញ្ជើញមកទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជានៅថ្ងៃទី14និងថ្ងៃទី16ខែមីនាឆ្នាំ2019នេះដូច្នេះអស់លោកទាំងអស់ត្រូវយកចិត្តទុកដាក់ការពារស្ថិរភាពក្នុងកន្លែងប្រពៃពិធីនឹងដងផ្លូវឆ្លងកាត់ពាក់ព័ន្ធសំខាន់ៗព្រមទាំងចាត់តាំងបែងចែកអ្នកទទួលខុសត្រូវគ្រប់គោលដៅប្រតិបត្តិការគ្រប់គ្រងការពារភូមិសាស្ត្រនិងត្រៀមអន្តរាគមន៍ដើម្បីអនុវត្តឆ្លើយតបទៅនឹងតម្រូវការខាងលើហើយបន្តគ្រប់គ្រងព័ត៌មានតាមដានក្តាប់ឲ្យជាប់នៅរាល់មហិច្ឆតាប៉ុនប៉ងបង្កអសន្តិសុខដែលនាំឲ្យប៉ះពាល់ដល់ស្ថិរភាពសណ្ដាប់ធ្នាប់របៀបរៀបរយនិងសន្តិសុខសង្គម។